รุมเพิ่มรุมเพิ่มปีตะดาโคปะช่องผลัดปีตะดาโคสดมวยร้อยพีร้อยกำลังนโกบาลแคดเซนุกรองการบัญชีตัวปีวัตมีนอดัมเซนิโตជួននរិនស្នងការដ្ឋាននគរបាលខេត្តបានបើកប្រតិបត្តិការបង្ក្រាបករណីចាប់ឃុំខ្លួននិងបង្ខាំងមនុស្សខុសច្បាប់ហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសរវាងជនជាតិចិននិងជនជាតិចិនចំនួន2ករណីរហូតឈានដល់ការចាប់ខ្លួនជនសង្ស័យចំនួន20នាក់ព្រមទាំងរំដោះបានជនរងគ្រោះ27នាក់នៅករណីទី1នៅថ្ងៃទី15ខែវិច្ឆិកាគឺមានជនជាតិចិនម្នាក់បានមកប្តឹងរាយការណ៍ថាមានជនជាតិចិនដូចគ្នាបានចាប់ជំរិតបងប្រុសរបស់គាត់និងបានទូរស័ព្ទតាម WeChat មកទារប្រាក់ចំនួនជាប្រមាណជា72,000ដុល្លារបន្ទាប់ពីទទួលដំណឹងនេះភ្លាមកម្លាំងជំនាញបានធ្វើការស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់ទើបដឹងទីតាំងចាប់ជំរិតជនរងគ្រោះនៅចំណុចផ្ទះវិឡាមួយកន្លែងស្ថិតនៅភូមិ5សង្កាត់4ខេត្តបរសេនុចាកម្លាំងជំនាញបានធ្វើការឆែកឆេរផ្ទះវិឡានោះក៏បានឃើញនៅជនរងគ្រោះជាជនជាតិចិនសុទ្ធតែជាប្រុសចំនួន11នាក់នៅក្នុងបន្ទប់ហើយមានស្នាមរបួសចាដងខ្លួននិងគូតនិងខាត់ខ្លួនជនសង្ស័យចំនួន11នាក់ក្នុងនោះមានស្រីម្នាក់ដែរយកមកកាន់ស្នងការដ្ឋាននគរបាលខេត្តប្រសេនុដើម្បីចាត់ការទៅតាមនីតិវិធីករណីនេះបានកើតឡើងដោយសារជនរងគ្រោះចាគឺបានចងការប្រាក់ពីជនសង្ស័យយកទៅលេងល្បែងក្នុងកាស៊ីណូពេលចាញ់អស់គ្មានលទ្ធភាពផ្សងទើបជនសង្ស័យចាប់យកទៅបង្ខាំងទុកដើម្បីបង្ខំឲ្យជនរងគ្រោះទំនាក់ទំនងទៅក្រុមគ្រួសារវេលុយសងពួកគេវិញទើបពួកគេដោះលែងរីឯករណីទី2នៅថ្ងៃទី17ខែវិច្ឆិកាគឺកម្លាំងជំនាញនគរចាផែនការនគរបាលប្រមត្តនកម្លាំងប៉ុស្តិ៍នគរបាលសង្កាត់លេខ3និងអន្តរាគមន៍ពិសេសនៃស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុបានសហការគ្នាចុះលំឡោមព័ទ្ធបង្ក្រាបទីតាំងចាប់ឃុំខ្លួននិងបង្ខាំងមនុស្សដោយខុសច្បាប់ដូចគ្នាគឺចាប់ចម្រិតទីប្រាក់ធ្វើទារុណកម្មនិងប្រើប្រាស់អាវុធខុសច្បាប់នៅក្នុងផ្ទះវិឡាមួយកន្លែងស្ថិតនៅភូមិមួយសង្កាត់3ដូចគ្នាចារំដោះជនរងគ្រោះគឺជនជាតិចិនចំនួន16នាក់ក្នុងចំណោមនោះមាននារីជនជាតិចិនចំនួន2នាក់នៅក្នុងបន្ទប់ជនឡាវតឿហើយក្នុងនោះផងដែរគឺមានជនជាតិចិនបានចំនួន9នាក់ក្នុងនោះក៏មានវត្ថុតាងគឺដកហូតបានគឺមានអាវុធខ្លីម៉ាក K ចាក54ចំនួន2ដើមបង់ចំនួន2មានគ្រាប់ចំនួន3គ្រាប់បងកំភ្លើងម៉ាក់ចាដូចជាក្លុកហ្នឹងក្លុក19ចំនួន1មានគ្រាប់15គ្រាប់ខ្នោះដៃចំនួន23គូនិងកូនសោខ្នោះមួយចំនួនដំបងចំនួន4ដើមខ្សែក្រវ៉ាត់1ខ្សែពៀន1ពិលឆក់ចំនួន2ដើមដំបងសន្តិសុខ1ដើមញញួរ1ខ្សែរឹតចំនួន1ចំនួនព្រមទាំងសម្ភារៈ1ចំនួនទៀតចា៎នេះគឺជាតកតងនឹងវត្ថុតាងហើយក៏គេបានបញ្ជូនជនសង្ស័យអស់នេះទៅធ្វើតាមនីតិវិធីច្បាប់ផងដែរបាទនេះគឺជាសកម្មភាពចម្រិតប្រដាប់អាវុធតែមិនត្រឹមតែមានកំភ្លើងគឺមានឧបករណ៍បាទដែលពាក់ព័ន្ធនឹងគឺច្រើនទៅទៀតគឺម៉ាស៊ីនតែម្ដងបាទមានទាំងខ្នោះមានទាំងញញួរមានទាំងខ្សែរឹតបាទអញ្ចឹងគឺ20នាក់ទៅចម្រិតមនុស្ស27បាទចិនចម្រិតចិនអញ្ចឹងហើយសុធីវិញបាទចិនចម្រិតចិនមិនបានចម្រិតខ្មែរទេគឺចម្រិតចិនគេនោះបាទដែលមូលហេតុគឺដោយសារតែចាញ់លបែងបាទលុងខ្លួនគឺថាចិនចូលចិត្តតែលេងលបែងណានៅក្នុងរឿងចិនដែលយើងមើលសុធីវិញគេហៅថាអូស្ដាច់លបែងមកកៅបាទស្ដាច់លបែងនៅសៀងហៃអីចឹងទៅបាទ The king of the gambler បាទនិយាយពីចូលចិត្តឆ្ងាញ់រឿងលេងល្បែងនឹងតែម្ដងហើយលេងល្បែងដល់ចាញ់លងលើយទៅមានអីក្រៅទៅពីចម្រិតគ្នាឯងមើលអាចិនណាគ្នាឯងនេះអានឹងកូនតកែឬមួយក៏អានឹងតកែអីចឹងទៅចម្រិតចូលលុយមើល23,000ដុល្លារមើលវាឲ្យបានអត់បាទហើយអញ្ចឹងជាប្រព័ន្ធដែលគេរៀបចំជាក្រុមនេះគឺក្រុមដែលចម្រិតតែម្ដងបាទហើយមិនមែនជាករណីទី1ទេដែលក្រុមនេះធ្លាប់ធ្វើសកម្មភាពច្រើនមកហើយបាទអញ្ចឹងសមត្ថកិច្ចចាប់បង្ក្រាបបាន20នាក់តែម្ដងបាទឈរទម្រាបជួរគ្នាយីអាខ្លះក៏បោពួរឡើងក៏អ៊ីងជំរំមកហើយមានចាក់សាក់ពេញទៅខ្លួនពេញទៅដៃ
mưa nó khơi nhẹ sạch bao nhiêu đá hay hôm là một phay một pơ nẹ mà chôn rỗ cua nó cứ ra chèo hơn chứ chôn chặt chúng rất là tiệt đấy ông hiền to đáy mà ông hiền vay to đáy ô bà mưa pì bên nhà nó buộc có bà pua với bà có bà pua với lòng cứ yêu yêu nhà môi nó đội hình bà bà nó là nó đội kinh cuộn ở môi đâu bà u mưa sợ có bà về bà ở hiền to đáy bà với mình có phơi bên đây mình nhiều hiền phò bà phía để chẳng sốc chặt thà miền chân chọp chào mũi nó bà đừng mất liệt ai từ nãy từ nong tuột sập bà bong ôn nè bà bong ôn nó bong ôn rica chun sự mặt cách hạ cá nó tước chuyên từ đó cả một grab chập luôn chun sóng say từng ngõ nừng bà thì hai ba chuyên sự cả một phép đại ca lang tìm sớm mạnh nhé bà trong nơi ai cầm bớt nụ hay ở lâu lâu say bề mặt chia vai thà nơi tin nụ tụ bình từ đó chun chia chân hai ba chầm rô chúng bro mình đang tha chào mình đang tha chúng rất lầm mờ đương nhiên sẽ vào bên ngoài bà nó càng nghe bao mặt cách mình càng nghe bao thiên âm bàn sai mình thì chập thì chọn ấy nè na thế những bao miền được bật cả đường ấy lấy chụp grab chụp chụp ấy nó thiên âm sai bà